ខ្ញុំហើយជើញយុវរិញរងសមាជាមួយនឹងខ្ញុំហើយជាក្រុមភ្លេងហើយនឹងបានជំនាញយើងផងដែរហើយសូមជម្រាបសួរដល់បងប្រុសនេះផងដែរបាទបាទហើយជាដំបូងបាទសូមជម្រាបជាមួយបងភ្លេងវិភាសានៅបទចម្រៀងបងជួយលេងបទអីមុនប្រហែលដែរបងណាបាទអូខេបងថាអត់បានសោកជាមួយនឹងបងភ្លេងប៉ះបទអីជាងបាត់នឹងក្នុងរយៈពេលនេះបាទបាទសូមកុំភ្លេចនិយាយឡើងរងបាទសូមអរគុណច្រើន
Tôi có lấy chục lại cái trích mà đó không ta?